មាត់ចាំម្ចាស់ថ្លៃ សប្បាយចិត្ត បាទ ឃើញហើយលោកទេវតា បាទ គ្រាន់តែកូនហៅគ្នាពាក្យពីរោះប៉ុណ្ណេះ បាទ មេដាបៃតាទាំងសងខាង បាទ ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយស ត្រេកអរ លោកសប្បាយ ណាស់ ត្រេកអរបតី បាទ បើថាសប្បាយនេះសឹងឲ្យស្រក់ទឹកភ្នែក បាទ សប្បាយចិត្តដូចម្សិលមិញកាត់ខាន់ស្លាអញ្ចឹងមេដា បាទ ខាងកូនកំមុំកូនកន្លោះ បាទ គាត់សប្បាយបតីគាត់ឡើងស្រក់ទឹកភ្នែកចា បាទ បងសបញ្ជាក់ថាគាត់ស្រឡាញ់កូនចេញពី ស្រឡាញ់ បេះដូង បាទ គ្រាន់តែហៅគ្នាលោកសប្បាយចិត្តប៉ុណ្ណេះទម្រាំតែយើងធ្វើជាកូនកតញ្ញូកតវេទិតាចំពោះលោកទៀតមិនដឹងថាលោកសប្បាយចិត្តប៉ុណ្ណាទេ បាទ កូនប្រុសកូនស្រីគាត់មានចំណេះដឹងខ្ពស់គាត់យល់ហើយតែធ្វើយ៉ាងណាដើម្បីតបគុណបលោកគាត់ដឹងច្បាស់ណាស់ បាទ អញ្ចឹងគ្រប់ជូនពរដល់អ្នកទាំងពីរបន្ទាប់ពីរៀបមង្គលអាពាហ៍ពិពាហ៍ហើយសូមទទួលបានសេចក្តីសុខចម្រុងចម្រើនត្រជាក់ត្រជុំសុខដុមរមនាចាប់ពីពេលនេះតរៀងទៅហេងចូលហេងសូមគោរពជូនពរដល់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់សូមទទួលបានរូបល្អដូចបណ្ណៈទាស័យមានព្រះជន្ម120ដូចនាងវិសាខាសូមមានតម្រេះដូចនាងអមរាមានបញ្ញាដូចព្រះមហោសថមានកម្លាំងមោះមុតដូចព្រះមោគលាន សាធុសាធុសាធុសូមឲ្យពរជ័យទាំងឡាយបានទៅដល់ម្ដាយខ្ញុំនៅផ្ទះផង អុយលោកឲ្យកូនកតញ្ញូម្ល៉េះ នឹកឃើញម្ដាយដឹងគុណម្ដាយទៅ ចា មានថ្ងៃនេះ ល្អណាស់ ទេពធីតាអូន ព្រះពរម្ចាស់ ឥឡូវនេះយើងដល់ពេលវេលាដែលនាំគ្រឿងសេរីយកទៅជូនលោកអស់លោកដែលមានភ័ព្វវាសនានៅនាឋានកណ្ដាលហើយមិនបងអង្គយូរឡើយយើងឆាប់បកោប្រកាសតែម្ដងណាអូនណា ស្ដេចយាងម្ចាស់បង កន្ត្រៃមាសក្រាស់ប្រាក់អស់លោកអើយតើមានអស់លោកអ្នកនាងណាស្គាល់ផ្ទះលោកអុកញ៉ាមហាសេដ្ឋីសម្បត្តិទេដល់ហើយភូមិស្រុកស្រុកសម្បូរឬសពទាំងលោកមហាសេដ្ឋីលោកបានរៀបចំការកូនប្រុសស្រីខ្ញុំនាំកន្ត្រៃមកជូន